សុភាហ្មងកង់កង់ល្អ យកហើយផងទៅប្រហែលនាទីមក3នាទី3 5ទៅ ទីកំពុងតេស្តសុខភាពបាទគីឡូគាត់ល្អមែនតើគីឡូគឺនិយាយទៅទាំងសម្បត្តិទាំងសុខីគឺគីឡូល្អដូចគ្នា នេះបងប្អូនបាទក្រុមបាច់លើបាច់លើកំពុងតែតេស្តជាមួយនឹងកលៈដៃកលៈជើងឲ្យចាប់នេះចាប់ដើម្បីតេស្តកលៈស្មាកលៈអីដើម្បីត្រួតពិនិត្យឲ្យអស់តែម្ដងហើយបើមានបញ្ហាដូចជាគាត់ថាឲ្យគាត់តំណែងប្រាប់ទៅសហព័ន្ធដែរបើសិនជាបន្ទាប់ពីកម្មវិធីនេះចប់ទៅ មិនស្លក់ណាស់ណាទេបងបាទសម្រាប់អ្នកទី សាច់អត់បាទ 2នេះអតិទេពបាទអតិទេពបាទសាច់អាត់អាត់ហាត់ដល់គូនេះបាទដុំសារ៉ុំបងប្អូនបាទគាត់វាយកង់ចេញរៀងក៏អត់អាចចាញ់ដែរបាទសួរគាត់វិញបាទរីឯស៊ីងហាក់គឺវាយ11ដងក្នុងអង្គនេះបងប្អូនបាទចាញ់តែមួយទេចាញ់មហាម៉ាត់10ដងទៀតគឺឈ្នះសន្លប់ទាំងអស់បាទនេះគឺថា team KKIF មិនទៅក្លុប ដឹងអូនឯងបានព្រោះតែ គីឡូរបស់ក្រុមហ្នឹង ខ្ញុំ51.7 51.7ហើយយើងណាត់គ្នាប្រកួតហ្នឹង 52 52 បាទ ចុះសំណាក់ គាត់51.8ខ្ញុំ9 អូអញ្ចឹងខុសគ្នាតិចតួចបាទតួចតិចតួចបំផុតថាមួយខាំចុះបាទ ខាំទីទៀត ឡាប់ប៉ុណ្ណឹង បាទសួរសួរក្រុមតាក់តងប្រកួតប៉ុន្មានដងក្រុមទាំងអស់ប៉ុន្មានដង20 ខ្ញុំ បាទ បាន24ដង ឈ្នះឈ្នះប៉ុន្មាន ឈ្នះ22ដង បាទ ចាញ់មួយស្មើមួយ ចាញ់តែមួយទេការចាញ់ហ្នឹងអាចចាញ់ថែមហ្នឹងមែន បាទ អូ ចាញ់មិនអស់ចិត្តទេ បាទចាញ់មកចិត្តហេបងប្អូនដូចជាត្រៀមតការប្រកួតទេបងប្អូន ឆេកសុខភាព ឯង អូយគ្រប់អស់ហើយ ខាងនោះគឺខាងគូឆ្នើម ហូបបាយហើយនិយាយទៅថ្លឹងហើយគឺពៅមួយឆ្ងាញ់តែម្ដងពៅពៅមួយស្អាតអឺបងប្អូនតាក់ទងនឹងស្អែកអាចមានដដើមមួយខ្សែបាទបើតាមដឹងដូចជាខ្សែក្រវ៉ាត់នេះគឺដូចជាឈឿនល្វីបងប្អូនបាទប៉ះម្ចាស់ខ្សែក្រវ៉ាត់ WBC ពេញសម្បត្តិគាត់ដដើមខ្សែក្រវ៉ាត់ផ្សេងបាទខ្សែក្រវ៉ាត់នេះបើតាមដឹងដូចជាឈឿនល្វីបាទអញ្ចឹងបងប្អូនយើងស្អែកអាចនឹងណែនខ្លាំងបាទចង់មកទស្សនាអីតរឿងស្រោតបន្តិច បាទនេះកន្លែងប្រកួតផ្ទាល់បងប្អូនបងប្អូនយើងមកច្រើនបាទខាងបារាំងនោះក៏បងប្អូនយើងកំពុងតែសុភាបាទកិច្ចសម្ភាររបស់គាត់អរគុណបងប្អូនអរគ្នាបាទ។